ចឹងយើងថ្វាយគុំបន្តិចណាអូខេនមោតស្សៈភគ្គវតោបងអបមង្គលទាំងឡាយឲ្យជា
ន្តរាយកំបីមានដោយកំឡាំងអានុភាពបញ្ញាមៀបជាប្រទានកំបញ្ញាស្័យមានសំបានសានក៏មានមួនដោយគុណអ្នកមាសកាក្រៃរតនាប្រសើរពោះសូមអានិសង្ឃនោះអាចដល់ថាមានពីណោតែចង់ទៅមានតើមានសិលសុំសិល5តិចណាអូកាសមៈយ៉ាងផន្តេវិសង្ឃវិសង្ឃរខណត្ថានិទេសារណេណាសមៈបញ្ចសីលានិហេតទុតិយំពេមេយំផន្តេវិសង្ឃវិសង្ឃរខណត្ថានិទេសារណេណាសមៈបញ្ចសីលានិហេតតតិយំពេមេយំផន្តេវិសង្ឃវិសង្ឃរខណត្ថានិទេសារណេដែលសាញោមតាំងចិត្តនមស្ការព្រះរតនត្រ័យរួចហើយសូមខ្ញុំទទួលនៅព្រះត្រៃសណគមហើយនឹងនិច្ចសិលដែលខ្លឹមសារទាំងស្រុងដូចតទៅពុទ្ធំសរណង្គកេចហាមិពុទ្ធំសរណង្គកេចហាមិធម្មំសរណង្គកេចហាមិធម្មំសរណង្គកេចហាសង្ឃំសរណង្គកេចហាមិសង្ឃំសរណង្គកេចហាមិតិសរណគហណំបរិបណ្ណំអានិផន្តេបាណាតិបាតាវេរមណីសក្ហាបតិងសម្មាទិយាមិបាណាតិបាតាវេរមណីសក្ហាបតិងសម្មាទិយាអតិនិយទានាវេរមណីសក្ហាបតិងសម្មាទិយាមិអតិនិយទានាវេរមណីសក្ហាបតិងសម្មាទិយាមិកាមេសុមិច្ឆាចារាវេរមណីសក្ហាបតិងសម្មាទិយាមិកាមេសុមិច្ឆាចារាវេរមណីសក្ហាបតិង សម្មាទិយាមិ មុសាវាទា វេរមណី សក្ហាបតិង សម្មាទិយាមិ មុសាវាទា វេរមណី សក្ហាបតិង សម្មាទិយាមិ សោរាមេរយមជ្ឈបមាទដ្ឋានា វេរមណី សក្ហាបតិង សម្មាទិយាមិ សោរាមេមជ្ឈបមាទដ្ឋានាវេរមណីសក្ហាបតិង សម្មាទិយាមិ អិមានិបញ្ចសក្ហាបតិនិសាធុកੰកត្វាអបមាទេណនិច្ចកលំសម្មារខេតាពំអាមិផន្តេស
សីលេនសុគតង្យន្តេសីលេនភោគសម្បត្តិសីលេននិពុតង្យន្តេតាស្មាសីលង្វិសោធយេសាធុតាធុតាធុពុទ្ធេយោកាលិកោទោសាពុន្ទោកាមតុតង្យមមានទុំមេយោកាលិកោទោអូប្រកេនគុណបបចេញគុណចាប់ចែងពីយ៉ាងណាយ៉ាងណាជួយបវលមកនេះញោមលើតនោះបវលមកនេះយកដាក់នោះទៅញោមដាក់លើតនោះទៅអើណាណាបវលមកអាត្មាមកណាសូមឱកាសពីញាតិញោមនៅក្នុងថ្ងៃទី16មិថុនា2024មកភាពនិមន្តមកកាន់គេហដ្ឋានបាសិកាហែមសុខុមប៉ុណ្ណាហើយហែមសុខុនឡំសុខុមហើយមានញាតិញោមច្រើនគ្នាអូមិញនេះបានញោមអាចារ្យសឿនដឹកនាំនមស្ការសមាធិសិលស្មារភាពមានឱកាសចូលរួមត្រេកអរជ្រះថ្លាអនុមោទនាបុណ្យរបស់ញាតិញោមបើទោះថាមួយឆ្នាំជួបគ្នាម្ដងសម្រាប់ពេលដែលអាត្មានិមន្តមកហើយមិនដឹងថាមានពេលនឹងប្រហែលដងទៀតទេបញ្ញត្តិយោនៅថ្ងៃហើយស្រឡាញ់ទឹកចិត្តញាតិញោមបើទោះថាមិនបានទៅដល់ផ្ទាល់ប៉ុន្តែបានអាត្មាមកម្ដងមកកាលហ្នឹងក៏ផ្ញើថវិកាទៅជួយចិញ្ចឹមប្រសង់ទំនុកបំរុងឲ្យរៀនសូត្រនេះជាទឹកចិត្តដ៏ធំធេងបំផុតអាត្មាមិនអាចបំភ្លេចគុណឧបការៈរបស់ញាតិញោមគ្រប់ទីកន្លែងហើយមានកន្លែងយើងមួយដែរគឺសាកមន្តោរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកតហើយនេះជាលើកទីប្រហែលណាញោមមកគេថាទី3ហើយបើហើយនៅវត្តនោះម្ដងដែរអញ្ចឹងបូកទៅ4ដងហើយសម្រាប់ពុទ្ធបរិស័ទនៅសាកមន្តោដែលបានជួយអាត្មាចង់រំលឹកដែរឲ្យញាតិញោមបានដឹងថាការ
ជួយដល់ព្រះសង្ឃនោះក៏ជាការជួយជាតិមួយដែរយើងនៅឆ្ងាយពីជាតិសាសយើងប៉ុន្តែយើងបានជ្រុំជ្រែងជួយទៅខាងក្នុងមានន័យថាការជួយនឹងវាមានកម្លាំងពីខាងក្នុងផងពីខាងក្រៅនឹងផងនិយាយអញ្ចឹងអ្នកខ្លះក៏ស្ដាប់មិនបានស្មានថាយើងធ្វើចលនាប្រឆាំងជាមួយរដ្ឋាភិបាលមែនទេគឺយើងធ្វើចលនាដើម្បីចិញ្ចឹមព្រះសង្ឃឲ្យព្រះសង្ឃសិក្សារៀនសូត្រដើម្បីទ្រទ្រង់ព្រះពុទ្ធសាសនានិងទិសដៅដែលអាត្មាមកនឹងហើយញាតិញោមនៅគ្រប់ទីកន្លែងនឹងបានជួយនឹងទៅអញ្ចឹងទេអញ្ចឹងហើយបានក្នុងធម៌លោកនិយាយពីកម្លាំងរបស់ជាតិនឹងមាន3ទី1មុនីសម្បទាមុនីសម្បទានឹងគឺថាដល់ព្រមដោយអ្នកចេះដឹងប្រទេសជាតិមួយដែលសម្បូរអ្នកចេះដឹងធ្វើឲ្យប្រទេសនឹងមានការរីកចម្រើនអញ្ចឹងឲ្យញាតិញោមនៅសកម្មន្តោនេះជួយចិញ្ចឹមប្រសង់ឲ្យលោករៀនដល់លោកចេះដឹងធ្វើឲ្យជាតិសាសនានៅស្រុកយើងនេះមានការរីកចម្រើនហើយបើអត់ចេះដឹងអត់បានរៀនសូត្រទេគ្រឿងញៀនពេញប្រទេសហើយអបាយមុខពេញប្រទេសដោយសារខ្វះការសិក្សារៀនសូត្រនេះជាចំណុចមួយដែលអាត្មាកោតសរសើរត្រង់ថាយើងចូលរួមក្នុងសកម្មភាពពង្រីកចំណេះដឹងឲ្យអ្នកប្រាជ្ញស្រុកយើងកើតមានកាន់តែច្រើនឡើងកាលណាបើអ្នកប្រាជ្ញកាន់តែច្រើនឡើងអ្នកចេះដឹងកាន់តែច្រើនឡើងធ្វើឲ្យសង្គមជាតិរបស់យើងក៏កាន់តែរីកចម្រើនដែរទី2ភោគសម្បទាដូចអានិសង្សិលដែរណាបរិបូរដោយភោគទ្រព្យស្រុកយើងបាននិយាយពីទ្រព្យរបស់ជាតិយើងក៏និយាយពីទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋសម្ងាយប្រជាពលរដ្ឋនៅក្នុងបន្ទាត់នៃភាពក្រីក្រច្រើនហ្នឹងហើយហើយអ្នកមានក៏មានដាច់ប៉ិតតែមកទៅអ្នកក្រក៏ក្រឡើងដាច់ប៉ិតមកវាដាច់ពីគ្នាប៉ុន្តែចង់មិនចង់និយាយរឿងមនុស្សទេចង់និយាយពីទ្រព្យរបស់ជាតិពាក់ព័ន្ធនឹងសម្បត្តិធនធានធម្មជាតិតាំងពីព្រៃរ៉ែច្រើនណាស់តាំងពីដើមមកសម្បីនៅក្នុងទសវត្ស80អីនៅក្នុងសម័យរបបវាលពិឃាតអីហ្នឹងក៏ទ្រព្យសម្បត្តិជាតិយើងនៅច្រើនណាស់អញ្ចឹងបើនិយាយពីធនធានធម្មជាតិស្រុកយើងមិនក្រទេក្រទៅគំនិតច្នៃប្រឌិតឲ្យរបស់ហ្នឹងមានប្រយោជន៍ហើយក្រការថែតំរក្សាការពារតែប៉ុណ្ណោះតែបើយើងថែតំបានយើងការពារបានយើងឆ្នៃប្រឌិតបានទេសចរតំបន់ទេសចរស្រុកយើងច្រើនណាស់អាចស្រូបទាញសម្បត្តិស្រូបទាញថវិកាជាតិទេសចរដើម្បីរកចំណូលចូលជាតិនឹងបានច្រើននឹងនិយាយពីស្រុកយើងគឺសម្បូរអញ្ចឹងហ្នឹងសម្បូរទ្រព្យសម្បត្តិជាតិនឹងសម្បូរហើយចុងក្រោយសាមគ្គីសម្បទាគឺដល់ព្រមដោយការព្រមព្រៀងឯកភាពជាតិឯកភាពសាសនាមិនមានចំនួនវិវាទមិនមានការបង្កអតិកោផ្សេងផ្សេងមិនមានការបៀតបៀនគ្នាបើមានការសាមគ្គីគ្នា
តាំងពីគណៈសង្ឃតាំងពីអញ្ញាធោអណាចៈអញ្ញាធោពុទ្ធចៈពជារះពជាពុទ្ធបរិស័ទរួបរួមគ្នាទៅសាមគ្គីគ្នាទៅអានឹងក៏កម្លាំងមួយសំខាន់ដែរអញ្ចឹងយើងឃើញថាកម្លាំងជាតិមាន3ធំធំទី1សម្បូរអ្នកប្រាជ្ញទី2សម្បូរទ្រព្យសម្បត្តិជាតិទី3សម្បូរដោយការសាមគ្គីរួបរួមគ្នានឹងធ្វើឲ្យជាតិមួយសាសនាមួយមានការរីកចម្រើននេះខ្ញុំកណ្ដាអាត្មភាពចូលរួមដើម្បីរំលឹកខ្លឹមសារដែលចង់អបអរសាទរចំពោះញាតិញោមទាំងអស់នៅសក្កមន្តោដែលបានជួយឧបត្ថម្ភម្ដងហើយម្ដងទៀតមួយឆ្នាំហើយមួយឆ្នាំទៀតអាត្មាទៅកន្លែងខ្លះឡើងអស់ញាតិញោមបងញាតិញោមស្លាប់អស់លីងចាស់ចាស់នោះមកមកដំបងគាត់រៀងចង់ចង់ទៅហើយនឹងមកដំបងគាត់ចាស់ណាស់ទៅហើយដល់ពេលមកលើក្រោយលើតាំងស្លាប់បាត់ហើយមកឆ្នាំមកមួយឆ្នាំបាត់ម្នាក់ពីរអ្នកឆ្នាំបាត់ម្នាក់ពីរអ្នកដល់ពេលនៅនេះដូចកើតវិញនេះនៅសក្កមន្តោហ្នឹងហើយអូហ្នឹងហើយចឹងគឺសូមត្រេកអរជ្រះថ្លាអនុមោទនាចំពោះបុណ្យកុសលរបស់ញាតិញោមពុទ្ធបរិស័ទគ្រប់រូបហើយមកភាពសូមអានរីនាមសប្បុរសជនញាតិញោមដែលបានចូលរួមបន្តិចដើម្បីបានត្រេកអរជ្រះថ្លាញាតិញោមសរសេរអសរដូចដូចពេតដែរណាសោះអញ្ចឹងហ៎អូបាសិកាហុងកំហួរ100ត្រូវខ្ញុំអើញោមបាសិកាតើម៉ាន100ញោមកឹមហុងកឹមហៅ100ដុល្លារញោមអាំង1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  100ដុល្លារញោមកឹមសឿន50ដុល្លារលោកលួនអ្នកស្រីចូលអីញោមជូរី50ដុល្លារបាសក់មឿនវុតនិងឧបាសិកាកាន់រស់30ដុល្លារលោកគួងរិទ្ធីអ្នកស្រីអ្នកស្រីអីខ្ញុំភៀបភៀប20ដុល្លារលោកតុងអ្នកហើយនេះបច្ច័យ4អាត្មាភៀប200ខាងណានេះបានពីសបុតដឹកគុណច័ន្ទមនីបុត50ដុល្លារព្រះអង្គសុផាត50ដុល្លារលោកតាសឺត20ព្រោះនៅថៃឆោមឆោវ៉ាន់20ដុល្លារទេសាចា20ដុល្លារព្រះអង្គឈូសួន20ដុល្លារព្រះអង្គអើទឹមគុណ20ដុល្លារព្រះអង្គសនេះសអី20ដុល្លារដែរសាមន្តេសាមណេតុងទីន20ដុល្លារសាមណេរេវតៈ20ដុល្លារទឹកខ្មៅអាចារ្យអាចារ្យសកាយហ្នឹងនៅធ្វើអាចារ្យវត្តហ្នឹង20ដុល្លារអាចារ្យអាចារ្យមួយដែលឈ្មោះអូអាចារ្យអូអូអាចារ្យលីអូហ្នឹងអាចារ្យលី20ដុល្លារហើយរតនា20ដុល្លារញោមស្រី50ដុល្លារនឹងញោមខំហ៎ក្រដាស់នេះអូនេះពេទ្យអ
ង្គរ100ដុល្លារពេទ្យក្នុងវត្ត100ដុល្លារចង្ហាន់ប្រសង100ដុល្លារនឹងឧបាសិកាហែមសុខុនបើណាសរុបទៅ807ហ្នឹងហើយរីរំរៀបឲ្យអស់មកទៅហ្នឹងហើយជ្រុលលានហើយញោមនូអៀន100ដុល្លារញោមធាវីថៃ100ដុល្លារញោមអាចារ្យសឹមសឿនឧបាសិកាខណ្ឌសេង150ដុល្លារឧបាសិកាប៉ាត់សុផន30ដុល្លារញោមបាសក់អិនយឿនអាទូចអាន100ដុល្លារញោមបាសិកាកែសំអាននិងកូនចៅ200ដុល្លារញោមភៈម៉ាតូរានិងកូនកូន50ដុល្លារហើយលោកជារិទ្ធីនិងអ្នកស្រីឈឹមពំ200ដុល្លារបងអូចឹងបានទៅឃើញឆ្នាំនេះញោមសាវ៉ៃវងអូអត់ដាក់ចំនួនណាហ្នឹងអីទេបានញោមប៉ែនធឿនយ៉ាងញោមហេងសួនហ្នឹងហើយបាន200ដុល្លារផងញោមឡាយសួនញោមកៅសួនហ្នឹងហើយបានចូលរួមដែរហើយអូកូនកូនវាយកៅកៅសួនណែអូបោសាធុហើយញោមប្រាក់កេននឹងកូនចៅសរុប400ដុល្លារហ្នឹងហើយមកទាំងអស់គ្នានេះហ្នឹងហើយដែលឃើញកូនបើញោមកេនណាតែថ្ងៃនេះលើខ្វះយើងបងបងទៀតហើយញោមច័ន្ទថន100ដុល្លារផងអូអូផងហ្នឹងហើយសាធុសាធុហ្នឹងហើយអរគុណបានញាតិញោមអញ្ជើញចូលរួមនៅក្នុងថ្ងៃនេះហើយសង្ឃឹមថាថ្ងៃខាងមុខអីទៀតមានឱកាសបានអញ្ជើញទៅកាន់វត្តប្រាសាទស្រះកដាខ្ចាស់អីបានឃើញហើយការរីកចម្រើនទាំងអស់នោះគឺមានការចូលរួមចំណែកពីញាតិញោមគ្រប់រូបហ្នឹងហើយញាតិញោមណាខ្លះដែលមិនដែលទៅហើយឃើញតែតាម Facebook អីលើកដៃមកបានណាហើយញោមដែលបានទៅដល់ផ្ទាល់បានទេអូតែមួយនោះអញ្ចឹងអ្នកដែលអត់បានទៅនឹងគឺអស់ចាមែនទែនព្រោះអីពោះមិនបានទៅផ្ទាល់ហើយនៅតែមានទឹកចិត្តជួយហ៎ហើយមិនមែនតែម្ដងណាច្រើនដងហើយអត់ដូចថានៅតែសប្បាយនៅតែចង់ជួយពីព្រោះជាជាតិសាសរបស់យើងហើយអាត្មាភិបសូមថ្លែងអរគុណក្នុងថ្ងៃនេះដែលបានជួបជុំគ្នាហើយបុណ្យកុសលដែលយើងបានធ្វើហើយយើងប្រផែប្របួលគ្នានេះក៏ជាចំណែកមួយសំខាន់ដែរក្នុងពុទ្ធសាសនាហើយមែនទែនទៅម្ចាស់ផ្ទះនឹងបានបន់ច្រើនជាងគេយកយកហាមសឹកយកហាមសឹកខុនណងឯអូពេលទៅទៅតែឯងពេលព្រោះបានផ្ដល់ទីតាំងអូបានផ្ដល់ទីតាំងបន់មួយនេះ
អឺដូចកន្លែងជួបជុំនឹងឯងបានជួបជួបជុំគ្នានៅទីនេះហើយបានបើចឹងបានពុទ្ធព្រះអង្គសំដែងអំពីផលដែលទទួលបានណាក៏ផ្សេងដែរញាតិខ្ញុំអ្នកដែលបបួលគេធ្វើបុណ្យជាតិណាណាបើមិនតាន់បានត្រាស់ដឹងព្រះនិព្វានទេគឺសបោញាតបើសបោសបោញាតណងៃណងដោយសារអីដោយសារពូជពូជនៃការបបួលគេហ្នឹងគឺធ្វើឲ្យមានការរាប់អានមានញាតទី1ទី2បើធ្វើបន់តឯងមិនចង់បបួលគេលួចទៅធ្វើស្ងាត់ស្ងាត់អាហ្នឹងក៏ឯផលផលដែលទទួលបានហ្នឹងក៏ផ្សេងដែរគឺជាតិណាណាអត់សូវមានញាតទេហើយសបោទ្របបោទ្របណាសបោទ្របតែអត់សូវមានញាតទេហើយកូនមកក្របអីចឹងបើណាស់ហ្នឹងនឹងទី2ហើយដល់ទី3សបោទាំងញាតសបោទាំងទ្រពនឹងមានន័យថាម៉េចមានន័យថាចូលខ្លួនឯងក៏ចូលបបួលគេក៏បបួលអញ្ចឹងជាតិណានណាកើតមកនឹងសបោទាំងព្រួងនឹងហ្នឹងទី3ដល់ទី4ញាតក៏អត់ទ្រពក៏អត់មកពីជាតិនេះធ្វើបន់ក៏អត់ធ្វើខ្លួនឯងណាទៀនអត់ដែរធ្វើទេហើយខ្លួនឯងមិនធ្វើហើយអត់បបួលគេធ្វើទៀតហ្នឹងហើយអញ្ចឹងទៅជាតិណាណាកើតមកទ្របក៏អត់ញាតក៏អត់អញ្ចឹងទេទិសដៅរបស់ពុទ្ធសាសនិកពុទ្ធសាសនិការបស់យើងគឺថាតែងប្រាថ្នាទៅកាន់ទីបំផុតទុក្ខរំលត់ទុក្ខព្រះនិព្វានហ្នឹងប៉ុន្តែមុននឹងទៅដល់កន្លែងនោះវាតល់តែមានដំណើរផ្លូវប្រព្រឹត្តទៅនឹងឲ្យមានឱកាសបំពេញបុណ្យកុសលបន្ថែមហើយបើយើងអត់មានបុណ្យទេអបាយភូមិបើកទ្វារយើងវល់តែលិចលង់ក្នុងទុគតិភពហ្នឹងគ្មានឱកាសសន្សំបារមីដើម្បីត្រាស់ដឹងមគ្គផលទេអញ្ចឹងពេលខ្លះយើងទឹះដៅយើងថាទៅនិព្វានហើយតែអញ្ចឹងយើងផ្ដោតទៅនិព្វានផ្លេចធ្វើទានផ្លេចរសាសិលទៅមិនដល់អាហ្នឹងវាព្រោះដំណើរផ្លូវវាទៅមានដំណើរផ្លូវទៅមានស្បៀងស្បៀងគឺសិលទានទានសិលភាវនាហ្នឹងគឺសន្សំហើយមានឱកាសកាលណាបើយើងបានបដិសន្ធិនៅក្នុងសុគតិភពមានមនុស្សជាដើមហ្នឹងគឺមានឱកាសពីព្រោះសម្បីតែសម្បត្តិមនុស្សហើយថាគតិសម្បត្តិហ្នឹងក៏បានដោយអំណាចបុណ្យដែរអញ្ចឹងគឺថាគតិសម្បត្តិដែលបដិសន្ធិមកជាមនុស្សហ្នឹងពុទ្ធថាក្រមិនងាយទាំងបានផងហើយបានមកហើយក្រនឹងរស់បានយូរទៀតនេះដូចញោមអីប្រមាណអីប៉ែតហើយណែញោមកេនហ្មង86 87ហើយញោមសឿនណាតិចទួយហ្មងតិចទួយ76 76ហ្នឹងហើយ
ហ្នឹងហើយមើលញោមញោមចាស់ចាស់ញោមបានហើយញោមអូដូចគ្នាទៅញោមខាងក្រោយនោះអូសើប៉ែតទេណោះអូអញ្ចឹងជីវិតដែលមានអាយុវែងហ្នឹងក៏ក្រដែរព្រះសម្ដែងថាក្រដែរទី1កិច្ចឆោមនុស្សសពតិលាភោបានចំពោះដែលអត្តភាពជាមនុស្សនេះក៏ក្រកិច្ចឆាំងមច្ឆានជីវិតាំងកើតមកហើយរស់យូរហ្នឹងក៏ក្រទៀតបើកិច្ចឆាំងសត្ថមសវណ្ណងទី3ហ្នឹងគឺក្របានស្ដាប់ព្រះសត្ថមមិនងាយបានស្ដាប់ទេហ្នឹងហើយចឹងបានអ្នកខ្លះដល់ស្ដាប់ទៅជ្រះថ្លាទៅនឿយណាយធុញទ្រាន់ចំពោះវដ្តសង្សារមើលញោមឆាយកោរហូតកោសក់រហូតញោមសឿនអីបើហើយដល់ពេលចុងក្រោយបើដល់ពេលចុងក្រោយហ្នឹងកិច្ចឆោពុទ្ធានមុបាតោការឧបដឹកឡើងនៃពុទ្ធការត្រាស់ដឹងឡើងនៃពុទ្ធក៏ក្រដែរអញ្ចឹងឥឡូវនេះពុទ្ធប្រិយនៅពេលទៅមិនបន្តែធម៌វិន័យរបស់ព្រះអង្គបត្រៃបិដកប្រតិកថាឯនៅមានអញ្ចឹងចាត់ទុកថាយើងសំណាងមែនទែនបានជួបពុទ្ធបធោប្រសង់មានប្រត្រៃសនកុមហើយយល់ដឹងមានអ្នកប្រាជ្ញមានសប្បុរសមានវត្តអារាមមានប្រសង់មានស្រែបនអញ្ចឹងទៅបីមកដល់នៅស្រុកក្រៅប្រទេសហើយនេះក៏ដោយក៏នៅតែមានឱកាសបំពេញសេចក្តីល្អអញ្ចឹងទេសូមញាតិញោមទាំងអស់បានសម្រាប់ជាបនិស័យហើយធ្វើនាទីបំផុតទុកនៅពេលដល់ក្លេខមុខនេះកុំបីឃ្លៀងឃ្លាតខ្លាចជាបការៈដតីឡាយហើយបើជីវិតទៅទូលទៅទៀតនៅក្នុងវិលវត្តសង្សារសូមញោមទាំងអស់គ្នាបានជួបសប្បុរសគ្រប់គ្រប់ជាតិបានស្ដាប់ធម៌របស់សប្បុរសគ្រប់គ្រប់ជាតិជាប់នសិលគ្រប់ជាតិមានសទ្ធាជាកម្មផលគ្រប់ជាតិទីបំផុតសូមឲ្យបានរួចផុតចាក់ទុកពលគឺបានសម្រេចនៅព្រះនិព្វានកំបីឃ្លៀងឃ្លាតឡើយសូមអនុមោទនាបើនឹងឯងឧត្តមគេមិនសិនតើនឹងឯងមានអីទៀតចាំតនបញ្ចប់ទៅទីចាំតនបញ្ចប់ហ្នឹងណាតែកណាចាំទូលគុណខ្លះតែពីរឿងពុទ្ធបរិស័ទយើងនៅទីក្រុងសាមន្តោទេណាមិនសូវច្រើនទេមិនច្រើនដូចស្តុកតុនមិនច្រើនដូចឡងប៊ីចអីទេណាបាទលំមក៏ប៉ុន្តែបើនិយាយពីរឿងសទ្ធាកណាដឹងថាពុទ្ធបរិស័ទនៅសាមន្តោក្រាន់បើមែនទេណាហើយការប្រនិបត្តិធម៌ក៏ក្រាន់ដែរហើយការសួតធัวសួតអីបើទៅកន្លែងផ្សេងយ៉ាប់បើតាចូលមកតាប់មន្តរឿងសួតធัวមិនធម្មតាប្រហែលនៅស្រុកគេទេណាប៉ុន្តែក្រាន់ណាព្រោះកន្លែងនេះធ្លាប់ពីដើមមកមានសមាគមសិលសមាគមសិលនឹងយូរហើយ30ប្លាយឆ្នាំមកក្រោយមកម្ចាស់ផ្ទះក៏គាត់ឈឺទ្រទ្រោមទៅក៏ចាប់ផ្ដើមតែគុណចៅទំបូលោកមុនមកកកើតវត្តនេះយើងមានវត្តមួយជាទីពឹងណាចឹងទៅហើយការប្រពិតអ្វីៗគឺយើងប្រពិតទៅបានល្អណាណាពីដើមយើងនាំគ្នាថ្ងៃសិលគឺថ្ងៃពេញបោខែដាច់8កើន300ហ្នឹងយើងអត់ដែរចោលទេណាពីដើមច្រើនគុណគ្រាន់តែអ្នកបោសុទ្ធឲ្យ4 5 10អ្នកហើយអ្នកសិល5ហ្នឹង20 30អ្នកពេញពេញវត្តពេញពេញផ្ទះណាអញ្ចឹងខ្លាំងបើឥឡូវហ្នឹងចាស់ចាស់អស់ហើយស្លាប់អស់ហើយលោកសោយអស់សោយស្លាប់អស់នៅស ਾਲ ខ្លះក៏មកស្រួលដែរអ្នកហ្នឹងស្រួលអ្វីពួកយើង
ណាហើយសោះថ្ងៃបោសតហ្នឹងក៏នៅសល់តិចនៅ3 4នាក់3 4នាក់តែអត់ទៅអត់ទៅគឺដូចគុណមានទេរដីកាអញ្ចឹងតែមកម្ដងទៅមុនដូចច្រើនដល់ជាខសោយចាស់ចាស់គាត់ស្លាប់ហើយអ្នកនៅមករួចនៅដល់ដើមកណាពេលបុណ្យនៅដូចវត្តនៅម៉ូស្តូអញ្ចឹងគ្រាន់តែហោបុណ្យផ្កាប្រាក់ឬក៏បុណ្យកឋិនបុណ្យនេះរួលឡានជិះហ្នឹងមានទេឡាន3នៅដើមនេះជិះ3 4 5ឡានឥឡូវឡានកណា1 6នាក់អត់មានលុយជិះណាស់រំតរីអស់ណាស់ប៉ុន្តែអ្នកនៅហ្នឹងគឺមួយចំនួនដែលយើងធ្លាប់គ្រប់រួមសាមគ្គីគ្នាមកហ្នឹងសធានៅតែខ្លាំងណាមិនមែនខ្លាំងទៅពេលគុណមុនមកម្ដងកាលគឺទៅរហូតហូរគុណទៅស្រុកខ្មែរទៅគ្រប់កន្លែងទីកណានឹងទៅកន្លែងនឹងទៅកន្លែងនោះទៅនោះដូចបងអីនេះបន្តរហូតណាពីកណាទឹកនេះនឹងហើយជាប់1000ទៅស្រុកខ្មែរណាទៅរហូតកន្លែងវត្តណាអត់ទៅជាទៅជាជឿនបត់អីអីទៅបងញោមណាជាទៅរហូតចឹងបងទៅខាក់ទៅទៅកពួតទៅទៅពូសັດទៅទៅមណ្ឌលករីទៅណាទៅចេះទៅទៅចេះជួយណាបងណាអញ្ចឹងទោះបីមានតិចតិចចូលអ្នកតិចអ្នកតិច4 500ទៅទៅបងនឹងអញ្ចឹងអញ្ចឹងកណតុលបតិការគុណថាយើងមកពីស្រុកខ្មែរមនុស្សស្រុកគេមែនប៉ុនអត់ភ្លេចទេគុណមែនភ្លេចស្រុកទេទេហើយជាពិសេសគឺពុទ្ធសាសនានឹងគឺយើងរឹងប៉ឹងអូប៉ឹងរឹងមាំក្នុងពុទ្ធសាសនាណាហើយក៏បានរឿងធម៌សូត្រធម៌ឲ្យក្រណបាណាមកអីនៅអាភិធម្មព្រុយទៅខ្លះខ្លះដែររៀនរាល់ថ្ងៃដែរណាណាកាន់ទូលពុទ្ធការបណ្ដឹងអូទៅឲ្យយើងមកនៅស្រុកគេប៉ុន្តែយើងព្យាយាមណាហើយព្យាយាមពិសេសហ្នឹងគឺឧបត្ថម្ភទៅស្រុកយើងចឹងតាមស្រុកភូមិរៀងខ្លួនឬស្គាល់កន្លែងណាកន្លែងណាចេះតែផ្ញើទៅជួយណាមិនភ្លេចទេស្រុកទេបងជាផ្សេងសធាហ្នឹងវាចេះតែនេះគណាចេះតែមានមិនអត់សពញាតិច្រើនហ្នឹងអនាគតកាលប៉ុន្តែក៏ក៏ពិសារដែរក៏ពិសារដូចតែឃើញវត្តដែលសំខាន់សំខាន់ណាដូចវត្តគុណណាប្រងបដាលប្រសង់ពិខុសាមណេរនឹងច្រើនមែនតែនគណាសុបាយរីនេះណាហើយវត្តគុណជួនកកដានក៏ខ្លាំងណាស់ដែរណាហើយទៅខាងភ្នំពេញដូចជាវត្តសំពៅមាសវត្តសបក់មាសអីហ្នឹងក៏ខ្លាំងដែរគល់ទៅទឹងហ្នឹងណាពីដើមគណាតែងតែជួយឧបត្ថម្ភទៅខាងវត្តបក់មាសបក់អីដែរគុណស្គាល់បាទណាណាទៅហ្នឹងហ្នឹងមានប្រចង់សិក្សារៀនសូត្រច្រើនត្រួតត្រងធัวវិន័យក៏ក្រាន់បាយខ្លះហ្នឹងណាវត្តបក់មាសបងគិតធំទៅណាប៉ុណ្ណឹងអីគេណាបាទបាទសាធុព្រៃគណៈចង់ទូលសួរគុណខ្លះ